ជំរាបសួរបងប្អូនសូមព្រាក្នុងព្រះអង្គចាស់ចាយើងនឹងបន្តមេរៀនវិវរណៈជំពូកទី1ខទី11ឯការអ្វីដែលឯងឃើញនេះត្រូវកត់ទុកក្នុងកុសៀវភៅចោះរួចផ្ញើទៅពួកជំនុំទាំង7ដែលនៅស្រុកអាស៊ីផងគឺនៅក្នុងក្រុងអេពីសូក្រុងស្មើណាក្រុងពើកាម៉ូសក្រុងធាតេរ៉ាក្រុងសឺដេសក្រុងភីឡាដែលភៀលហើយនៅក្រុងឡាវឌីសេដែរបើនៅក្នុងភាសាអង់គ្លេសគេមានពាក្យថែមថា I am alpha and omega the first and the last ចាអញ្ចឹងមានន័យថាជាអញជា alpha ជា omega ជាដើមហើយជាចុងការដែលឯងឃើញនេះចូលកត់នៅក្នុងសភៅចាស់តែខ្មែរយើងបានបាត់ពាក្យហ្នឹងតែអត់ធ្វើទេអត់មានបញ្ហាអីទេចាសាវកយូហានគាត់បានទទួលបេសកកម្មពិសេសនៅក្នុងការសរសេរសម្បត្តិផ្ញើទៅកាន់ពួកជំនុំទាំង7ដែលបានបរិយាយនៅក្នុងវិវរណៈជំពូកទី2និងជំពូកទី3វិវរណៈជំពូកទី1ខ12ខ្ញុំក៏បែរខ្លួនទៅមើលសម្លេងដែលមានបន្ទូលមកខ្ញុំនោះលុះខ្ញុំបែរទៅហើយនោះក៏ឃើញជើងចង្គៀងមាស7ជើងចង្គៀងមាស7ជាពួកជំនុំទាំង7នៅអាស៊ីហើយក៏ជាគ្រឿងដែលមាននៅក្នុងរោងអបអរសុទ្ធដែរនៅក្នុងព្រះគម្ពីរនិខមណាំងជំពូកទី25ខទី31រហូតដល់ខទី40និយាយអំពីជើងចង្គៀងរបាខ្សត្រខ្សែទី2ជំពូកទី4ខទី7ក៏និយាយអំពីជើងចង្គៀងដែរចាអញ្ចឹងយើងមើលវិវរណៈជំពូក1ខ13វិញម្ដងនៅត្រង់កណ្ដាលជើងចង្គៀងទាំងនោះឃើញមានមួយអង្គដូចជាកូនមនុស្សទ្រង់ប្រពោះវែងដល់ប្របាទហើយមានខ្សែមាសរឹតត្រង់ព្រះឱរាជើងចង្គៀងមាស7គឺជាអីគឺជាពួកជំនុំទាំង7នៅត្រង់កណ្ដាលជើងចង្គៀងទាំង7នៅក្នុងការជាក់ស្ដែងនោះសាវកយូហានគាត់មិនមែនឃើញជើងចង្គៀងតែមួយទេបងប្អូនគាត់មិនមែនឃើញជើងចង្គៀងតែមួយទេមិនមែនជាជើងចង្គៀងមួយហើយបែកខ្នែងខាងនេះ3ខាងនេះ3ឃើញ7ទេអត់មែនទេគឺគាត់បានឃើញជើងចង្គៀងទាំង7តែម្ដងចង្គៀងទី1ចង្គៀងទី2ចង្គៀងទី3ចង្គៀងទី4ចង្គៀងទី5ទី9និងទី7មាន7ហើយជើងចង្គៀងនីមួយៗមានខ្នែង6រៀងខ្លួនមានន័យថាចង្គៀងមាន7នឹងតែម្ដងដូចខ្ញុំលើកឡើងហើយគាត់បានឃើញម្នាក់ដូចជាកូនមនុស្សដែលនៅកណ្ដាលជើងចង្គៀងជើងចង្គៀងទី1ជើងចង្គៀងទី2ជើងចង្គៀងទី3ជើងចង្គៀងទី4ជើងចង្គៀងទី5ទី6ទី7ព្រះបានគង់នៅកណ្ដាលដូចជាកូនមនុស្សទ្រង់ជាសិរិសានៃពួកជំនុំនៅជុំវិញព្រះយេស៊ូវព្រះយេស៊ូវគង់នៅកណ្ដាលទ្រង់ជាសិរិសាហើយពួកជំនុំបាននៅជុំវិញហើយផ្សារភ្ជាប់ទំនាក់ទំនងដោយព្រះវិញ្ញាណបរិសុទ្ធដូច្នេះហើយជាការចាំបាច់ដែលពួកអ្នកជឿត្រូវតែមានព្រះវិញ្ញាណបរិសុទ្ធត្រូវតែជ្រមុជដោយព្រះវិញ្ញាណបរិសុទ្ធកូនមនុស្សនេះជាផុសតាងមួយដែលរៀបរាប់ពីទូនាទីរបស់ព្រះយេស៊ូវនៅក្នុងនគរព្រះនៅផែនដីនៅពេលដែលព្រះអង្គចាប់បានយាងមកថ្វាយព្រះនាមព្រះអង្គម្ចាស់ថាម៉េចកូនមនុស្សពាក្យនេះត្រូវបានប្រើប្រហែលជា80ដងនៅក្នុងគម្ពីរដំណឹងល្អទាំង4ហើយនិងគម្ពីរកិច្ចការលើកលែងតែសាវកប៉ុលនៅពេលដែលគាត់សរសេរអំពីព្រះយេស៊ូវគាត់បានលើកឡើងថាកូនមនុស្សទេដោយសារតែសាវកប៉ុលនៅពេលដែលគាត់បានឃើញព្រះយេស៊ូវគាត់បានឃើញពេញដោយសេរីល្អមិនមែនឃើញលក្ខណៈទ្រង់ទីជាកូនមនុស្សទៀតទេគឺទ្រង់ពេញដោយសេរីល្អដូច្នេះហើយបានជាសាវកប៉ុលអន្តតែតែងតែហៅព្រះអង្គម្ចាស់ថាជាព្រះអង្គម្ចាស់ព្រះយេស៊ូវមិនមែនហៅថាកូនមនុស្សទៀតទេប៉ុន្តែនៅក្នុងព្រះគម្ពីរវិវរណៈបានលើកឡើងពីពាក្យកូនមនុស្សនោះវិញគឺវិវរណៈចំពុកទី14ខ14នោះខ្ញុំក៏លេចទៅឃើញពពកមួយហើយមានមួយអង្គដូចជាកូនមនុស្សគង់នៅលើពពកនោះទាំងពាក់មកុដមាសហើយកាន់កណ្ដៀវដ៏មុតព្រះពោះវែងដល់ព្រះបាទតំណាងអំពីសេចក្តីសុចរិតរបស់ពួកបរិសុទ្ធនៅក្នុងព្រះគម្ពីរវិវរណៈចំពុកទី19ខ8ទ្រង់ប្រទានឲ្យនាងបានស្លៀកពាក់សំពត់ទេសយ៉ាងម៉ត់ស្អាតហើយភ្លឺត្បិតសំពត់ទេសយ៉ាងម៉ត់នោះជាសេចក្តីសុចរិតរបស់ពួកបរិសុទ្ធចានេះតំណាងពីសេចក្តីសុចរិតរបស់ពួកបរិសុទ្ធខ្សែមាសរឹតត្រង់ព្រះឱរាតំណាងពីសេចក្តីពិតតំណាងពីភាពស្មោះត្រង់ហើយក៏តំណាងពីភាពបរិសុទ្ធដែរនៅក្នុងព្រះគម្ពីរអេសាយចំពុកទី11ខ5សេចក្តីសុចរិតនឹងបានជាខ្សែក្រវ៉ាត់ចង្កេះដល់អ្នកនោះសេចក្តីសុចរិតនឹងក្លាយជាខ្សែក្រវ៉ាត់ដល់អ្នកនោះហើយសេចក្តីស្មោះត្រង់នឹងក្រវ៉ាត់កម្លាំងផងទេវតានៃព្រះក៏ស្លៀកពាក់សក៏ស្លៀកពាក់ហើយក៏មានខ្សែមាសរឹតត្រង់ព្រះឱរាដែរពួកតំណាងពីអីស្មោះត្រង់សុចរិតភាពបរិសុទ្ធដានីយ៉ែលចំពុកទី10ខ5ដានីយ៉ែលបានឃើញទេវតានៃព្រះស្លៀកពាក់ប្រភេទបែបហ្នឹងដែរដូចគ្នា
នេះជាស្តង់ដាររបស់ពួកជំនុំរបស់ព្រះនៅថ្ងៃចុងក្រោយគឺត្រូវតែមានភាពបរិសុទ្ធត្រូវតែមានភាពសុចរិតស្មោះត្រង់យើងត្រូវតែមានសេចក្តីពិតនៅក្នុងខ្លួននេះជាស្តង់ដាររបស់យើងទើបអាចចូលឋានសួគ៌បាននៅក្នុងព្រះគម្ពីរវិវរណៈចំពុកទី1ខ14ព្រះសេរសានិងព្រះកេសាទ្រង់សដូចជារោមជៀបដែលសដូចហេមៈប្រណេតទ្រង់ដូចជាអណ្ដាតភ្លើងព្រះសេរសាសដូចរោមជៀមគឺដូចហេមៈមាននៅក្នុងព្រះគម្ពីរដានីយ៉ែលចំពុកទី7ខ9ដែរខ្ញុំក៏គុណមើលតតែមានគេយកបល្ល័ង្កមកតាំងឲ្យព្រះដ៏មានប្រជញ្ញរស់ពីចាស់បុរាណទ្រង់ក៏គង់នៅលើព្រះពស្ត្រទ្រង់សស្គូដូចហេមៈហើយព្រះកេសានៅប្រសិទ្ធទ្រង់ក៏សដូចរោមជៀមយ៉ាងស្អាតឯបល្ល័ង្កទ្រង់នោះសុទ្ធតែអណ្ដាតភ្លើងហើយកង់នៃបល្ល័ង្កនោះក៏ជាភ្លើងដាស់ជាភ្លើងឆេះដែរចាអញ្ចឹងដែលសដូចជាហេមៈសដូចជារោមជៀមនេះតំណាងឲ្យភាពបរិសុទ្ធសុចរិតពេញលេញតែម្ដងហើយគឺជាស្តង់ដាររបស់ព្រះសម្រាប់ពួកជំនុំនៃព្រះប្រណេតទ្រង់ដូចជាអណ្ដាតភ្លើងតំណាងពីភាពបរិសុទ្ធដូចគ្នាហាបាគុកចំពុកទី1ខ13ទ្រង់មានប្រណេតបរិសុទ្ធក្រៃលែងណាប្រណេតរបស់ព្រះអង្គចាក់បរិសុទ្ធក្រៃលែងក៏តតមើលការអាក្រក់មិនបានក៏នឹងពិនិត្យការទុច្ចរិតមិនបានដែរហើយអ្វីបានជាទ្រង់តតមើលចំពោះពួកអ្នកដែលប្រព្រឹត្តសពកំបត្តិហើយនៅតែស្ងៀមក្នុងការដែលពួកអ្នកអាក្រក់លេបមនុស្សដែលសុចរិតជាងខ្លួនបាត់ទៅដូច្នេះវិវរណៈចំពុកទី15ចំពុកទី1ខ15ព្រះបាទទ្រង់ដូចជាលង្ហិនរលីងដែលភ្លឺផ្លេកដូចជាដុតក្នុងគុកភ្លើងព្រះសូរសៀងទ្រង់ដូចជាសូរនៃទឹកច្រើនមិនថាតែព្រះបាទរបស់ព្រះអង្គចាស់ទេសូម្បីតែជើងរបស់ជេរូប៊ីនជើងរបស់ទេវតាក្រពយេក៏ដូច្នេះដែរហេសេគៀចំពុកទី1ខ7ឯជើងរាល់តួនោះសុទ្ធតែត្រង់បាតជើងក៏ដូចជាបាតជើងនៃកូនគោហើយភ្លឺប្រងព្រាតដូចជាលង្ហិនខាត់យ៉ាងភ្លឺដានីយ៉ែលចំពុកទី10ខ6រូបកាយរបស់អ្នកនោះមើលទៅដូចជាត្បូងបេរីលហើយមុខមានភាពដូចជាផ្លេកបន្ទោឯភ្នែកក៏ដូចជាចន្លោះដែលឆេះដៃនិងជើងដូចជាលង្ហិនខាត់យ៉ាងភ្លឺហើយសូរសំឡេងរបស់អ្នកនោះដូចជាសូរនៃជំនុំមនុស្សយ៉ាងធំលង្ហិនអត់ផ្លាស់ប្ដូរពណ៌ទេនេះតំណាងពីភាពរឹងមាំមិនផ្លាស់ប្ដូរក្នុងសេចក្តីជំនឿមិនផ្លាស់ប្ដូរនៅក្នុងការប្រឆាំងជាមួយនឹងអំពើបាបយូដាខទី14និងខទី15ឯហេណុកជាដំណរទី7នៃលោកអាប់រ៉ាហាមមកគាត់បានទាយពីមនុស្សទាំងនោះថាមើលព្រះអង្គម្ចាស់ទ្រង់យាងមកនៅកណ្ដាលពួកបរិសុទ្ធទ្រង់ទាំងសោសែនដើម្បីនឹងកាត់ទោសដល់គ្រប់មនុស្សទាំងឡាយហើយនឹងរំលឹកពួកថ្មិលល្មើសទាំងអម្បាលម៉ានឲ្យដឹងខ្លួនពីគ្រប់ទាំងការថ្មិលល្មើសដែលគេបានប្រព្រឹត្តធ្វើដោយចិត្តឆ្លឹបល្មើសហើយអស់ទាំងសេចក្តីរឹងទទឹងទាំងប៉ុន្មានដែលពួកថ្មិលល្មើសដ៏មានបាបទាំងនោះបានពោលតោះជាមួយនឹងទ្រង់ព្រះអង្គមិនផ្លាស់ប្ដូរទេតែព្រះអង្គកាត់ទោសគឺកាត់ទោសពួកព្រះអង្គសុចរិតនៅពេលដែលព្រះយេស៊ូវបានយាងមកជាលើកទី2នៅលើភ្នំអូលីវភ្នំនឹងញ័ររន្ធត់ដូចជាព្រះបាទព្រះយេស៊ូវនៅក្នុងពួកជំនុំដែលពួកជំនុំត្រូវតែរៀបរាប់ពីការងាររបស់ខ្លួននៅក្នុងគ្រាជំនុំជម្រះដូចគ្នាដូចជាព្រះបានដោះស្រាយជាមួយនឹងពួកជំនុំទី7ហើយបានផ្ដល់ឱកាសសម្រាប់ការកែប្រែចិត្តដល់ពួកជំនុំនីមួយៗព្រះអង្គប្រកាសពីភាពដែលព្រះអង្គមិនពេញចិត្តដល់គេហើយព្រះអង្គឲ្យគេប្រែចិត្តព្រះសូរសៀងដូចជាសម្លេងនៃទឹកច្រើនទឹកតែងតែស្រស់ស្រាយទឹកផ្ដល់នូវជីវិតដូចគ្នាដែរព្រះយេស៊ូវទ្រង់គឺជាជីវិតព្រះយេស៊ូវទ្រង់គឺជាទឹកយូហានចំពុកទី6ខ63គឺជាវិញ្ញាណដែលមានវិញ្ញាណគឺជាវិញ្ញាណដែលឲ្យមានជីវិតរូបសត្វគ្មានប្រយោជន៍ទេឯពាក្យដែលខ្ញុំនិយាយនឹងអ្នករាល់គ្នានោះគឺត្រូវខាងវិញ្ញាណនិងជីវិតវិញវិវរណៈចំពុកទី1ខ16នៅប្រហោះស្ដាំទ្រង់កាន់ផ្កាយ7ក៏មានដាវមុខ2ដ៏មុតចេញពីព្រះអស់ទ្រង់មកហើយប្រភពទ្រង់ភ្លឺដូចជាថ្ងៃភ្លឺពេញអំណាចព្រះហស្តស្ដាំតំណាងអំពីសិទ្ធិអំណាចផ្កាយទាំង7តំណាងពីពួកទេវតានៃពួកជំនុំទាំង7ដាវមុខ2ដ៏មុតចេញពីព្រះអស់ទ្រង់មកគឺជាព្រះបន្ទូលនៃព្រះមិនមែនជាដាវរបស់មនុស្សមិនមែនជាពាក្យរបស់មនុស្សហើយជាដាវដែលមានមុខ2ដែលអាចកាត់ផ្ដាច់ទម្លុះអំពើបាបរបស់យើងដាវនេះមានមុខងារជំនុំជម្រះដល់ពួកជំនុំហើយនិយាយអំពីសិទ្ធិអំណាចរបស់ព្រះយេស៊ូវនៅក្នុងពួកជំនុំផងដែរចាដាវដែលមានមុខ2នេះមាននៅក្នុងព្រះគម្ពីរហេព្រើរចំពុកទី4ខ12ពីព្រោះឯព្រះបន្ទូលនៃព្រះក៏រស់នៅហើយពូកែផងក៏មុតជាងដាវណាដែលមានមុខ2
ទាំងធ្លុះចូលទៅតតែកាត់ព្រលឹងនឹងវិញ្ញាណហើយសម្លាក់ហើយនឹងខួរឆ្អឹងដាច់ពីគ្នាទាំងពិចារណាអស់ទាំងកំណត់ដែលចិត្តគិតហើយដែលនឹងសម្រេចដែរដូច្នេះមានន័យថាព្រះទ្រង់នឹងចាក់ទម្លុះដល់ព្រលឹងដល់វិញ្ញាណដើម្បីនឹងឲ្យយើងដឹងអំពីគំនិតហើយនឹងស្វែងរកកិច្ចការនៃភាពសុចរិតរបស់ផងយើងដើម្បីប្រកាសអំពីការជំនុំជម្រះព្រះអង្គម្ចាស់ជាព្រះដែលជ្រាបតូតមើលចិត្តទ្រង់ជ្រាបទ្រង់យល់ទាំងអស់អត់មានកន្លែងណាដែរដែលយើងអាចលាក់ព្រះអង្គម្ចាស់បានទេពីព្រោះអីយើងនៅជាអាក្រាតនៅចំពោះព្រះអង្គម្ចាស់ដូច្នេះសូមបងប្អូនប្រយ័ត្នក្នុងចិត្តប្រយ័ត្ននៅក្នុងគំនិតកុំឲ្យយើងគិតការអាក្រក់ពីព្រោះអីព្រះអង្គម្ចាស់នឹងជំនុំជម្រះថ្ងៃនេះព្រះអង្គម្ចាស់ប្រាប់ថាទាំងពិចារណាអស់ទាំងគំនិតដែលចិត្តគិតហើយនឹងសម្រេចដែរព្រះអង្គជ្រាបយើងអត់អាចថាយើងកុហកព្រះអង្គម្ចាស់បានទេអាចទេព្រះបានធ្វើឲ្យព្រះអស់ព្រះយេស៊ូវដូចជាដាវដ៏មុតនៅក្នុងព្រះគម្ពីរអេសាយចំពោះទី49ខ2ទ្រង់បានធ្វើឲ្យមាត់ខ្ញុំដូចជាដាវដ៏មុតក៏បានលាក់ខ្ញុំនៅក្រោមម្លប់នៃប្រហោះទ្រង់ក៏បានធ្វើឲ្យខ្ញុំដូចជាទូព្រួញដែលខាត់រលីងព្រមទាំងដាក់ខ្ញុំទុកចិត្តនៅក្នុងបំពង់ព្រួញរបស់ទ្រង់មាត់របស់យើងคล้ายទៅជាដាវដែលមានមុខពីរពីព្រោះអីមាត់របស់យើងមានព្រះបន្ទូលព្រះអញ្ចឹងហើយព្រះបន្ទូលព្រះបានត្រឡប់ទៅជាដាវដែលមុតជាងដាវដែលមានមុខពីរដាវនេះមានអំណាចណាស់បងប្អូនដាវនេះអាចបង្កើតដាវនេះអាចបំផ្លាញដាវនេះអាចសម្លាប់ដាវនេះអាចផ្ដាល់ជីវិតដាវនេះអាចផ្ដាល់ប្រពោដាវនេះអាចផ្ដាល់ជំនុំជម្រះគឺជំនុំជម្រះទាស់ប្រឆាំងជាមួយនឹងពួកអាក្រក់នៅក្នុងព្រះគម្ពីរវិវរណៈចំពុកទី19ខទី15មានដាវយ៉ាងមុតចេញពីព្រះអស់ទ្រង់ដើម្បីនឹងកាប់អស់ទាំងសះហើយទ្រង់នឹងខ្វៀលគេដៃដំបងដែរទ្រង់នឹងជាន់ក្នុងធុងឃ្នៀបនៃស្រាតំពាក់បីជូរជាសេចក្តីខុសខើរបស់សេចក្តីខ្ញាល់នៃព្រះដែលមានប្រជាស្ដាបំផុតពាក្យសំខាន់មួយទៀតព្រះភ័ក្ត្រទ្រង់ដូចជាថ្ងៃភ្លឺពេញអំណាចព្រះភ័ក្ត្ររបស់ព្រះយេស៊ូវបានផ្លាស់ប្រែនៅក្នុងសញ្ញាថ្មីនៅក្នុងព្រះគម្ពីរម៉ាថាយចំពុកទី17ខ2នៅពេលដែលព្រះអង្គម្ចាស់បានយកយូហានហើយនឹងពេត្រុសឡើងទៅលើភ្នំហើយប្រភេទរបស់ផងទ្រង់បានផ្លាស់ប្រែទៅជាបុរពុតបានភ្លឺហើយពួកគេបានឃើញលោកម៉ូសេហើយនឹងលោកអេលីយ៉ាពន្លឺសេរីល្អនៃព្រះតំណាងពីអីពីភាពសុចរិតនៃព្រះម៉ាឡាគីចំពុកទី4ខ2តែព្រះអាទិត្យនៃសេចក្តីសុខសាន្តតែព្រះអាទិត្យនៃសេចក្តីសុចរិតនឹងរះឡើងមានតែអំណាចប្រអជានៅក្នុងចម្អេងស្លាបសម្រាប់ឯងរាល់គ្នាដែលកោតខ្លាចដល់ឈ្មោះអញនោះឯងរាល់គ្នានឹងចេញទៅលោតកញ្ជោកដូចជាកូនគោដែលលេងចេញពីក្រោយដែលដាវមុខពីរនឹងប្រភពភ្លឺដូចជាថ្ងៃពេញអំណាចនឹងបំផ្លាញកំទេចអាទៅតឹងនឹងព្រះគ្រីស្ទព្រះអង្គមានអំណាចព្រះយើងអស្ចារ្យតែសារនៃខ្សែទី2ចំពុកទី2ខ8នោះទៅអាទៅតឹងច្បាប់នោះនឹងលេចមកដែលព្រះអង្គម្ចាស់យេស៊ូវនឹងបំផ្លាញដោយខ្យល់ពីព្រះអស់ទ្រង់ហើយធ្វើឲ្យវិនិច្ឆ័យដោយពន្លឺរស្មីពីដំណើរដែលទ្រង់យាងមកខ្យល់ពីព្រះអស់ដាវពីអីពន្លឺនៃរស្មីដែលទ្រង់យាងមកសេរីល្អរបស់ព្រះអង្គចាស់អំណាចរបស់ព្រះអង្គចាស់នឹងបំផ្លាញអាទៅតឹងព្រះគ្រីស្ទពីវរណៈចំពុកទី1ខទី17កាលខ្ញុំឃើញទ្រង់នោះខ្ញុំក៏ដួលនៅទីប្របាទទ្រង់ដូចជាស្លាប់តែទ្រង់បានដាក់ប្រហោះស្ដាំលើខ្ញុំដោយព្រះបន្ទូលថាកុំខ្លាចឡើយអញជាដើមហើយជាចុងមនុស្សតែងតែដួលនៅពេលដែលឃើញសេរីល្អនៃព្រះទុនជង្គង់លោកម៉ូសេគាត់បានក្រាបខ្លួនចុះនៅលើដីនៅពេលដែលឃើញសេរីល្អនៃព្រះនៅក្នុងព្រះគម្ពីរនិខមណាំងចំពុកទី34ខ8នោះម៉ូសេក៏ប្រញាប់ប្រញាល់នឹងអោនខ្លួនក្រាបចុះដល់ដីថ្វាយបង្គំហើយរ៉ាអេសេគៀលក៏ក្រាបកាប់មុខចុះដូចគ្នាដែរបងប្អូនពេលដែលឃើញសេរីល្អពេលដែលឃើញប្រវត្តិមានរបស់ព្រះអង្គម្ចាស់ហើយក៏ឃើញវត្តមាននៃទេវតាព្រះដែរអេសេគៀលចំពុកទី1ខ28ឯរស្មីដែលភ្លឺនៅព័ទ្ធជុំវិញនេះក៏មានភាពដូចជាឥន្ទនូដែលនៅលើពពកក្នុងថ្ងៃដែលមានភ្លៀងនេះជាគំរូពីភាពនៃសេរីល្អរបស់ព្រះយេហូវ៉ាកាលខ្ញុំឃើញហើយនោះខ្ញុំក្រាបមុខចុះដល់ដីហើយជំលឺព្រះសូរសៀងមានបន្ទូលមកដានីយ៉ែលនៅពេលដែលឃើញកាប់ទេវតាកាប់ព្រះយេក៏ដូចគ្នាដែរនៅក្នុងដានីយ៉ែលចំពុកទី10ខ9ប៉ុន្តែជំលឺសំឡេងនៃពាក្យអ្នកនោះបានប៉ុន្តែខ្ញុំឮសំឡេងនៃពាក្យរបស់អ្នកនោះបានកាលខ្ញុំបានឮសំឡេងនៃអ្នកនោះរួចហើយនោះខ្ញុំក៏លងស្មារតីទៅមានមុខកាប់ចុះដល់ដី
Đa nhé cho phục tị đạp khó đập rám lúc cao lúc ban là dây mọc nhóm tam sự đây tiền nụ rụi hài lúc trong cả áo mục mơ từ đây hai ban cổ này sẽ lắng cảnh tân chương nhỏ đầy nhỏ trên dương được thế này bằng bồn nơi pe trên cầm tham bảo vật miền bọc phòng bảo mình cha đây là rồi có chuyện bàn khơi ấy sôm bay kẻ vitamin đi pre viên bao sốt đấy pre viên bao sốt bằng pa dương này cái principle đó tích tích chứ nó principle á tại là khai nó phải pin để pre viên bao sốt đôi chút ngôn đôi chút trọ bạn đôi chút rút trứng cung cho đôi chia trong cặp một micro tay pro vitamin môi chủng này là bọc pre viên bao sốt thế chắc chỉ ca thầm đá thế nó pre dương khi pro vitamin bọc phòng ẩm chắc cứ chợ mình cầm lang cầm hai cái dương tôn nó hai cứ cực nó cứ bạch nằng trong đãประหารดำลึกยมประหารดำลำนางvậyสัตย์ใส่เพียบให้อำนาจให้นังกาประเทศปอได้ประหารดำลำไปจุ่มร้านกำลังโดยจิฮาระได้เนี่ยได้บ้านปัดบางกำลังสลิดสลังมาไปได้เคยมนุษย์นักตุนเล่ฮีได้แก่ลึกนี่ได้ได้เนี่ยจะปลุกติดดับคอประใบโดยชนะขยมเตอเจ้าไอ้เนยแต่ไอ้ขยมก็เคยกล้าจะแสดงอย่างทอมนุหายบ้านซะเลยเตอตึกมุกขยมก็พลายปลายเตอจิสเลสลังให้ขยมอดเมนกำลังในสาลายโดยเคลียด้านเยลตระบันปรับทางกับอ้อยคล้ายและด้านเยลจะปลุกติดดับคอดับนังคอดับปีรุ่ยเมียนได้มวยปอขยมอ้อยขยมยัวเงือบล้างโดยจุงกุ้งนังบาดได้รุ่ยโลปรับทางด้านเยลเอ้ยกับอ้อยคล้ายไล่เปียทากับอ้อยคล้ายไล่ตระบันเลิกล่างลำใบทั่วอ้อยปุ่นเลิกนังวิญญาณบ้านสำราขนมปราบจ้าโดยจิปเยซูบานปราเปียในตะการสารบพร้อมปรามชาได้นมาท้ายจะพูดถึงดับปีข้อปัมปีแต่พระเยซูตรงเยียงตะปอลเกได้บรรทุท่าโจกรอกล่างกลมไพ่ไล่นี่คือจิเปิดได้พระอาจารย์บานนับไปได้พระอาจารย์บานในใจตะกันเปโตรให้ดังยูฮันนับไปได้เก็บบานเคยสไลด์ออดบอกความอาจารย์มุกมอดบอกความอาจารย์พลักปลายจีมือหนุ่มไปนับไปได้เก็บเคยวัดตะเมียนในบ้านวัดตะเมียนบอกโมเสสให้วัดตะเมียนบอกโลกเอลียาจังเกยอดทดได้ปะมันปะเกดูนี่ได้เอาใบเกมินกำลังเปียทาจีดามให้จีจ้องปลาชานดองถึงชานเหมือนเต้นจีบเส้นน้องแปรกับปีวิโรนะปลาหดดอลแต่บนดองให้นังกับปีเซมเซติดกับเมียนได้นังกับปีเอไซจะปลุกตีไซสบุนขอบวนเอไซจะปลุกตีไซสบุนคอประมวยนังเอไซจะปลุกตีไซสประใบคอดับปีจ้ะให้เปียทาจีดามจีจ้องนั่งก็แสดงเปียทาอัลฟาให้นั่งเปียทาโอเมก้าดูนี่ได้ของตนปีบรณะจะปลุกตีมวยคอดับประใบจีบเรียดรู้หนึ่งanh ban slapแต่เมื่อanhรู้ในอากาศจะในเรียงเรียบต่อแต่วันอันก็มีคนเศร้าในจะได้สลับในท่านคมพลังมนุษย์สลับได้เปรี้ยดรู้ในจีเปรี้ยได้มีประจันดูมันเม็ดโดยจีเปรี้ยคลายได้เป็นชีวิตเปรี้ยได้เมื่อมีเพลงเมื่อมันเคยมีมอดในเย็บเป็นบานเป็นเชือกได้มันโดยมีได้เพื่อการอาเต้เปรี้ยบางอย่างจีเปรี้ยได้มีประจันดูปีโปรยเปรี้ยบางอย่างเป็นเดียมจีภาษาอังกฤษทำไม I amเปรี้ยดอจีเปรี้ยในทางพระคัมภีร์ในคำนั้นจะบุกติใบขอดบนเปรี้ยดอจีเปรี้ยไอเอ็มไม่ได้แต่ปะอังมีประจันรูปปะอังปัจจุบันกาจินิปะอังมีประจันรูจินิขยมในให้ขยมจีนปังชีวิตไอเอ็มขยมจีเป็นลือโลกไกขยมจีสุดได้รู้ลังวิ่งขยมจีเพลย์จีสุดได้เปิดให้จีชีวิตขยมได้จมูกเนี่ยเราคนนี้ไอเอ็มคือปะอังจะสับเทปะอังจะมีประจันรูปะอังจะอัจฉริยะanh ban slap tay mơ anhรู้ในอากาศจะได้เรียบต่อเติมตรงจีเปรี้ยได้รู้ในอากาศจะได้ดำมาสักนังการกบรองได้พรูประบานชนะการเงียบบ่อแร่เติมตรงมีอำนาจเดือดได้สลับให้ดังทานคมเปลืองมือสลับนักทำประกอบปีให้เปรี้ยจะปลูกติปีขอดับบนขอดับรั้มโดยชนะได้ก้นจากบ้านประกอบโดยสัตว์เชียมโปร่งพเนียนึกตรงก็ตัวจำนายจะสัตว์เชียมโดยชนะได้ดำใบไอตรงบ้านบ่มพลายอนุได้มีอำนาจเดือดได้สลับคือเจอาแร่ให้ตรงสุกดให้เอาบ้านประดับปุ่นเนี่ยนุได้จวบเจียบาบ่มร้ากรุบมวยชีวิตได้คลายสลับไอบ้านผู้เจงเป็นเศร้านุคือเจียเศร้าได้ไปเยซูไอดอกปุ่นเฉลยเอเมียนสายเพียบไอเพื่อไอปุ่นได้ตรจอบบางเพลิงนึกเตยจีเตยทำสูวินตำรวจดมการจีปุตี60 ใบคอดับใบตรงบันเยี่ยงลานเตอไอทานดอกปูตรงกับบันจับปุ่นเฉลยนอมเตยจีเฉลยพร้อมแทงตัวอำนาจเตียนสำหรับใจเอาดาวมนุษย์คือดาวแต่งนุบาบาพองนำใบไอเปรี้ยดอยชีประเยววะบันกงในจมูกเกเอพิโซดจมูกติบุญคอประใบมันจะตรงเมียนบรรทุธาใน
đại ban riêng lang tới thàn phố nước trong bàn chấp bộ chơi nòm tới chỉ chơi hai ba phần tiền ông nào tiền tao mà nộp pre miên saoในสร้างคมพลังมุสลิมsao ในสร้างสู่ดูใช่ไหมยังเตยถึงมันยังเตยแต่สมบ้างอาจทานสมsao ปีประอำจะไปด้วย sao ในดำนางพิสิทธิ์อำนาจใจเพียบมาเยอะเมียน sao ในทานคมพลังมุสลิมจะไอ้น่ะมันนี่ได้เตยสลับนักไอ้เตยทานสู่บ้านพอยังเมียน sao แต่ปีจะทานสมบ้างเราไปยังเมียนสิทธิ์อำนาจนู่นเราไปได้ไปได้ยังไส้เราต้องรอเตยเก็บบ้านสังกรุงให้เก็บบ้านแต่ทานสู่ดักเกอำปีพิบจะเฉลยดักเกอำปีพิบจะติสกอร์ในเปิดบับไอ้เกแต่รับแต่จะเกินไปไอ้เก็บบ้านแต่สไตล์ดิจมูกน้ำปองอันจ้าจีมวยยังรอกันได้บางปอนปีโบราณจะปลุกตีบุญขอดับประมูลโดยชนะโจลไอ้กัดอาแตงสิกได้ได้ไอ้บ้านเคยพร้อมแตงสิกได้ได้เมียนสัตว์ไงนึ่งสิกได้แตงปันมานได้เตยกาดหมอกตามกายติดทองข้อนี้จีโกนซาวในการบอกปลายกัมปีปีโบราณสิกได้ได้ไอ้บ้านเคยเคลียร์นี้จีสิกได้ปลายพลังกาบอกปลายวิโบราณสิกได้ได้ไอ้บ้านเคยรูปมันโจแตงสิกได้ได้บังคับดาวปุสเวะเตะตองจุนปุจุนมแตงปปีนี่คือจะเอาไว้ไอ้บ้านเคยสิกได้ได้เมียนสัตว์ไงนี้ในเจ้าอัมพีปัจจุบันกาขนมเครียดរបស់ยูฮานได้แต่เซแต่การปุจนุมแตงปรมปีสิกได้คาดมากราวทิศคือมันเมนเชียแต่เพียงแต่กำได้ที่อนาคตได้อัตอนปรับได้อัตอนการเมียนเตวิวรณะจำปุกตีมือคอมาภัยไอ้สิกได้อากำบังปีกายแตงปรมปีได้ไอ้บ้านเคยเนี่ยได้สามอันให้ปีเจิงจึงเกียงวิแตงปรมปีสายถาบกายแตงปรมปีนึกคือจิตเตปดาระปปุจุนมแตงปรมปีให้เจิงจึงเกียงแตงปรมปีนึกคือจิปุจุนมแตงปรมปีนุ่มพระเยซูจีเนี่ยบอกปลายกายแตงปรมปีหนึ่งเจิงจึงเกียงแตงปรมปีแตงดองกายแตงปรมปีคือจิตเตปดาในปุจุนมแตงปรมปีมีในทางของปุจุนมในมวยมีเตปดาเรียงคลุนโดยเฉพาะวิจิการสำคัญครั้งนะเราเยอะแต่อาจติดทานสมเตปดาในเปรียสำหรับควบคุมปุจุนมปีโปรไอ้บัสันจิปุจุนมนกบอลสัตว์สัจจ์ในจิปุเปรียบอมจ้านุเตปดาในควบคุมปุจุนมคือจิตเตปดาบอกเปรียบปัจจัยบอกปุจุนมมีกำพัดสหายสปอนอาร์พิสโมกโรเตปดานุอาจิตเตปดาบรรลัมระบอดแดดสาตันเตปดาก็ดำนางปีกรุงเวียลเตปดาก็บังฮันก็ดำนางอัมพีเนี่ยเด็กนอนได้การละตีจมปุติบุญคอระบุญให้เนี่ยรอคเนมันบานเมืองยีจมพูสุดใดหรือบอกน้องสัตว์ชิมขจมหรือเจ้าขจมเจนได้เพิ่มดูเตคือบ้านประตูขจมตกโดยจิตเตปดาในเปรียบวิญให้โดยจิตเปรียเยซูคริสต์พองนี่คือเชื่อสมได้ระบอบสเวปโปลในในเยตการปุจนมในกรงในกาลาตีถ้าบ้านประตูก็ได้จีเนตนอมได้จีเนตของเวียนโดยจิตเตปดาในเปรียบได้สร้างดำน้ำพิเศษอำนาจในการกรงจึงเกียงแตงปรมปีดำน้ำปุจนมแตงปรมปีเจอจึงเกียงปดอนเลยเป็นลื้อการนายน้อมกะดึกนอมเพลย์ดำนางไอเปรนตั้งในเปรวิญญาณแตงปีเปรวิญญาณแตงปีนี่คือเมียนในขนมพระกัมปีเอไซจมปุกติดมวยคอปีเปรวิญญาณในประเยวะนั่งสันทัดเลยเนี่ยหนูคือจีเปรวิญญาณในประเยคือจีเปรวิญญาณในปรัชญานั่งจุบอลจีเปรวิญญาณในกำลังเวียงไว้นั่งรักเทียนเพียบจีเปรวิญญาณในสกเดเจดังนั่งสกเดเกาคลายตามประเยวะจะแต่ละเปรวิญญาณปีเปรวิญญาณปีพระวิญญาณในเปรียพระวิญญาณในปรัชญาพระวิญญาณในยุบอลพระวิญญาณในกำนัดเวียงไว้พระวิญญาณในรัตเทรพีบพระวิญญาณในสเดเจดังนังพระวิญญาณในสเดเกาคลายตาเปรียในครั้งพระกัมพีสักการีจมปุกติบุญขอมวยดอกขอประมวยไอเต้บดาได้ปอลขยมก็มอกติดมาก็มอกดองติดดักขยมล้างโดยจีเกะดามนุษย์ไอเพียปิเดด้วยเต้บดาสูงชมท่าไอเคยในใบนุชมชลายท่าเคยเจิงจีเกียงเปิดปีเมียนแต่เมียนตังจานเปรย์ในเลอกำปูนังเจิงนังจังเกียงปรำปีนังบ่มปงปรำปีสำหรับบังโฮเปรย์ดาวจังเกียงนิมวยหายในเลยเจอจังเกียงนุพองก็เมียนดาวโอลิมปีในกบายนุมวยในขังสตามจานเปรย์ให้มวยในขังสเปนนุกเชื่อมก็สู้และเตวดาได้โปนึกเชื่อมถาโลกมันจะนี่ตายเจียวไว้เตวดาได้โปนึกเชื่อมก็ฉลายถาไอมันสกอร์บอกแต่นิดหรือเตะเชื่อมตอบถาโลกมันจะมันสกอร์เตนุเตวดาปรับมักเชื่อมถานี่จีประบรรทุได้ประเยาวามีบรรทุได้โซโรบบอลคือจีประเยโฮวาในปุโปลบริวารตรงมีบรรทุตามันแม่นในอัตรัสมันแม่นในอำนาจคือดาวซาเปรวิญญาณระบาดอันเป็นจะจะคอกับปีนี้ในเยี่ยมปีเปรวิญญาณแต่งปีระบาดพอรำจะได้คือมันไม่ได้อัตรัสมันไม่ได้นัดเป็นแต่ได้เป็นเปรวิญญาณระบาดพอรำจะปวดจนน้มเปรเตยแต่จีเป็นลื้อระบาดลูกไก่รำจะอันปรับยังถ่ายยังเตยแต่จีเป็นลื้อระบาดลูกไก่มาทายจะปลูกตี
5 ខ 14 ខ 15 អ្នករាល់គ្នាជាពន្លឺនៃលោកីឯទីក្រុងណាដែលនៅលើភ្នំនោះលាក់មិនកំបាំងទេក៏គ្មានអ្នកណាអុជចង្គៀងយកទៅដាក់ក្រោមถังដែរគេតែងតែដាក់លើជើងចង្គៀងវិញនោះទៅភ្លឺដល់អ្នកដែលនៅក្នុងផ្ទះទាំងអស់គ្នាដូច្នេះចូលឲ្យពន្លឺរបស់អ្នករាល់គ្នាបានភ្លឺនៅមុខមនុស្សលោកយ៉ាងនោះដែរដើម្បីឲ្យគេឃើញការល្អដែលអ្នករាល់គ្នាប្រព្រឹត្តរួចសរសើរដំកើងដល់ព្រះវរបិតានៃអ្នករាល់គ្នាដែលគង់នៅស្ថានសួគ៌ចាអញ្ចឹងព្រះអង្គបានបញ្ជាយើងថាយើងជាពន្លឺរបស់លោកីសូមឲ្យពន្លឺរបស់យើងភ្លឺកុំឲ្យពន្លឺរបស់យើងคล้ายទៅជាសេចក្តីងងឹតចាអរគុណច្រើនសូមព្រះប្រទានពរ